นะครับก็ท่ารอมฎอนឆ្នាំนี้จุนกาลก็រវល់ច្រើនអត់សូវមានពេលធ្វើអ៊ីបាដាតឬក៏អ្នកខ្លះគាត់គិតថាគាត់ឆ្នាំនេះសុខភាពមិនសូវល្អទេរងចាំឆ្នាំក្រោយជាងមិនដឹងថាឆ្នាំក្រោយយើងជួបឬអត់ទី1ព្រោះថាមានមិត្តភ័ក្តិមានបងប្អូនមានសាច់ញាតិមានអ្នកជិតខាងអ្នកស្រុកភូមិយើងជាច្រើនរមដនកន្លងផុតទៅគឺគាត់នៅជាមួយយើងព្រោះតែរមដននេះគឺគាត់អាចបានបួសជាមួយយើងទេគាត់អាចបានសាឡាតជាមួយយើងទេគាត់អាចបានធ្វើល្អផ្សេងៗជាមួយយើងទេដោយសារអាយុដែលអល់ឡោះបានកំណត់ឲ្យគាត់បានមកដល់ទីយើងក៏មិនប្រកាសថានៅក្នុងរមដនឆ្នាំក្រោយអ្នកដែលមានមុខនៅទីនេះហើយនឹងអ្នកដែលមានវត្តមាននៅលើផែនដីនៅក្នុងថ្ងៃនេះតើនរណាខ្លះដែលអាចដល់រមដនឆ្នាំក្រោយទេជាងមានតែប្រឹងឲ្យហើយព្រោះនេះឱកាសដែលយើងជួបប្រទេសហើយដែលទទួលបានហើយគឺប្រឹងឲ្យហើយកុំបដិសេធបដូលព្រោះថាការបដិសេធបដូលនោះគឺជាល្បិចកលរបស់សៃតានហើយទី2បើសិនបើរមដានឆ្នាំនេះហើយយើងអាយុនៅក្មេងយើងធ្វើអត់កើតចាស់ឆ្នាំក្រោយមកដល់យើងកាន់តែចាស់ជាងនឹងអញ្ចឹងសួរថាស្ថានភាពយ៉ាងម៉េចព្រោះជាយើងជួបប្រកាសឬអត់ថាយើងអាចធ្វើបានល្អជាងឆ្នាំនឹងដូចឆ្នាំក្រោយយើងនឹងចាស់ជាងឆ្នាំនឹងអ្នកដែលមានជំងឺមិនដឹងថាគាត់ជាឬក៏គាត់កាន់តែធន់ជាងនឹងទេអញ្ចឹងសំខាន់ធ្វើតាមលទ្ធភាពជាក់ស្ដែងដែលខ្លួនឯងមានកុំពន្យាពេលឲ្យសោះសម័យដល់ពេលវេលាដែលយើងអាចសូត្រវិគិរឬក៏តស្បាសុបហានអល់ឡោះឬអលហាំឌូលីឡាឬវិគិរផ្សេងផ្សេងដូចជាតាហ្លឡាអ៊ីឡាហ៊ីឡឡោះអាចសូត្របានកុំមើលស្រាលសូត្រព្រោះថានប៊ីផ្ដាំអាយសាថាម៉េចកុំឲ្យមើលស្រាលទាំងមូលល្អសម្បីតែការសតកោមួយចំណិតនៃផ្លែល្មើមានថាសម្បីតែល្មើមួយចំណិតកុំថាឲ្យមកក្របមួយជាហៀងក៏ការសតកោនោះផ្ដល់ផលប្រយោជន៍ដល់យើងដែរនិយាយកុំមើលស្រាលទាំងមូលល្អណាខ្លះទៅនេសម្បីតែការសូត្រសិក្ខាមួយម៉ាត់ឬក៏សូត្រសរោះខ្លីមួយនៃកូរ៉ានឬក៏សម្បីតែអាយត្តយើងថាចុះសម្បីតែអាយត្តមួយនៃកូរ៉ានឧទាហរណ៍ប៊ីស្មិលឡាហិរ៉ាហ្មានិរ៉ាហ៊ីមយើងសូត្រក្នុងនាមការសូត្រអាយត្តមួយនៃកូរ៉ានឬក៏អัลហាំឌូលីឡាហិរ៉ាប៊ីលអាឡាមីនបើយើងរាប់ទៅមិនដឹងថាបើការល្អប្រហែលទេព្រោះថាមួយទួអសរគឺបាន10ចុះមកអាយត្តនឹងប្រហែល